អូខេសួស្តីអ្នកទាំងអស់គ្នាវីដេអូនេះខ្ញុំគាត់តែចង់បង្ហាញទៅតាមការដោរូបកន្លែងនេះកន្លែងនេះយើងអាចឃើញរូបផ្សេងផ្សេងក្លមខ្ញុំធ្លាប់ដោវាទៅជា logo របស់កម្ពីប៉ុន្តែថ្ងៃនេះខ្ញុំចង់ដាក់ logo ផ្សេងខ្ញុំចង់ដាក់រូបផ្សេងអញ្ចឹងមានតែ logo ស្អីក៏បានដែរអញ្ចឹងមែនតើយើងរៃយើងត្រៀមសិនរូបរបស់យើងហ្នឹងដូចកន្លែងនេះខ្ញុំចង់ដាក់រូបមួយនេះរូបថតរូបឯនោះប៉ុន្តែយើងត្រូវសរេវាទៅជាប្រភេទ PNG សិនបើសិនវាប្រភេទផ្សេងយើងអាចរៃคลิกហើយដូចជាប្រភេទ JPEG ឯណាយើងអាចរៃคลิก rename វាមកហើយកន្លែងនេះយើងដូរទៅជា PNG ទៅគឺយើងបានប្រភេទ PNG អញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងរៃคลิกហើយយកពាក្យ configure application launcher ហើយបន្ទាប់មកគឺកន្លែងនេះយើងចេញឡើងមាន icon នេះយើងចុចលើវាមកយកពាក្យថា choose នៅក្នុងនេះវាមាន default យើងច្រើនដែរតែយើងអាចរើសបានណាជា icon សម្រាប់តាមនៅកន្លែងនេះមានរូបសាទមានរូបកែវកាហ្វេរូបអីណាជា application ដែលយើងប្រើនៅក្នុងកម្ពីរបស់យើងហ្នឹងប៉ុន្តែនៅកន្លែងនេះយើងអត់រើសតែនេះទេយើងរើស add icon ហើយចុច browse ទៅរករូបភាពដែលយើងបានទុកអញ្ចឹងយើងមើលអាចចូលដាក់នៅក្នុងណាប៉ុន្តែដាក់លើ desktop នេះវាអត់ work ទេអញ្ចឹងអាច save វានៅក្នុង document មិនណាហើយ select យកវាមកចុច open ជួយវា update line នេះអញ្ចឹងពេលដែលវាចេញអញ្ចឹងហើយយើងចុច apply โอเคអញ្ចឹងនេះយើងបានរូបរូបថតរបស់យើងដាក់នៅកន្លែងនេះអញ្ចឹងវាចង់ដាក់ customize ដាក់រូបអីរូបក្រាស់ឬក៏រូបខ្លួនណានេះអាចដូរតាមរយៈនឹងមកសូមបញ្ជាក់ថានេះគឺនៅលើ version 2របស់ខ្ញុំ២បាទសូមអរគុណ